ลยแล้วอยู่มีสู้มิงจ้าจ้าจิ้งจกคิดมิงมิงมาปีโตรแต่มิงจ้าจิ้งจกสู้มาขมิงจ้อยจิ้งจกคิดเงี้ยเงี้ยสงสารว่าปีโตรมิงจ้าเอ๋ยก็ยิ่งขอจะจังเต้จิ้งจกสู้มาขมิงให้ยิ่งขอจังเผียบท่าเอาคนมิงคลางเหม็นแต่ในบ้านประกาศปีโตรมาเอาក្នុងពិភពលោកនឹងបានដឹងស្គាល់ហើយដឹងថាពីត្រូជាមនុស្សម្នាក់ដែលអស្ចារ្យខ្លាំងមែនតើខ្ញុំអរគុណមីងខ្លាំងមែនតើដែលបានបង្កើតគាត់មកឲ្យសម្រាប់ឲ្យខ្ញុំមីងខ្ញុំសូមចូលទៅដឹងពីត្រូបានអត់មីងដឹងមិនទេកូនម្លាំងស្រីអត់អីទេមីងឥឡូវថ្លៃទៅដល់ហ្មងស្វាគមន៍បានមកកាន់ Channel ពីត្រូសួស្តីអ្នកទាំងអស់គ្នាជួបខ្ញុំ Harry ទៀតហើយថ្ងៃហ្នឹងគឺខ្ញុំចង់មក challenge ខ្លួនឯងខ្ញុំនឹងធ្វើឲ្យពីត្រូថ្ងៃហ្នឹងអៀនដល់ក្រហមមុខឡើងនិយាយលេងចាញ់តែម្ដងគឺវិធីគេខ្ញុំនឹងសុំលេខទូរស័ព្ទមកគាត់ហើយខ្ញុំតេទៅគាត់អស់ហើយខ្ញុំនឹងនិយាយពាក្យរបៀបលួងលោមនិយាយពាក្យផ្អែមល្ហែមឲ្យមកគាត់អៀននឹងគាត់ដែរអីចឹងហើយខ្ញុំចង់ដឹងពីពីត្រូវិញហើយដូចអ្នកអស់គ្នាបានឃើញអញ្ចឹងពេលខ្ញុំមកពីត្រូថតមួយគ្នាច្រើនខ្ញុំតែតែជេរវារបៀបខ្ញុំក្នុងវីដេអូមួយមួយតែតែជេរគ្នាហ្មងតែវីដេអូលើកហ្នឹងគឺនិយាយថា sweet ខ្លាំងមែនតើខ្ញុំនឹងធ្វើឲ្យគាត់អៀនហើយខ្ញុំក៏ចង់អៀនខ្លួនដែរតែខ្ញុំគិតថាឲ្យ script ក្នុងខួរក្បាលឲ្យឥឡូវយើងទៅមើលទាំងអស់គ្នាថាពីត្រូនឹងមាន reaction យ៉ាងម៉េចហើយវានឹងនិយាយពាក្យសម្ដីអីគេខ្លះដាក់ខ្ញុំពេលខ្ញុំនិយាយពាក្យសម្ដីផ្អែមល្ហែមទៅវាតោះយើងទៅមើលទាំងអស់គ្នាពីត្រូបាទសុខសប្បាយទេថតមួយថ្ងៃសុខសប្បាយទេខ្ញុំសុំសួរមួយសុំដៃមែនអរនេះខនថតវីឡុកធម្មតាព្រោះសាងឯនឹងចង់ទេទៅមកពីត្រូសុំលេងម៉ាក់តិចមើលយូរដល់លេងម៉ាក់អីមិនទេទីទេទៅសួរគាត់រឿងមានប្រាក់គ្នាឲ្យស្គាល់ម៉ាក់អេអត់ទេម៉ាក់អីទេអើយអរលេងតិចមកនិយាយមកគាត់មានម៉ាក់ខ្ញុំគាត់ level គាត់ level កាយគាត់មិនស្អីថ្ងៃ7ខ្ញុំមកអស់ចិត្តទៅ7ម៉ាក់អីទៀតទៅទៅសម្រាប់សួរគាត់អើអាយមផារឡៅជឺរស់ឥឡូវគាត់តែនិយាយមកគាត់ពីមកជំរាបសួរគាត់សួរទុកទុកគាត់ទេយើងអ្នកធម្មមកគ្នាយូរដែរនិយាយធម្មតាកុំបំពល់គាត់ដូចខ្ញុំណាគេទៅបំពល់ហើយគេណាស់ខ្ញុំឆ្លើយមានគាត់បងមានបងគាត់ខំតបហើយអត់មានណាស់ខ្ញុំតែលេខគាត់ហ្នឹងហ៎ចេញលោកហើយបងប្អូននោះគឺលេខពេលយប់និងលេខពេលថ្ងៃទីច្អិនប្រអប់ទូចខ្ជូតជាមួយនឹងរូបរាងថ្មីគុណភាពនិងប្រសិទ្ធភាពនៅដដែលសម្រាប់បងប្អូនដែលចង់សាកល្បងប្រើមកតែខ្វះថវិកាសម្រាប់ការតែងប្រអប់ធំបងប្អូនក៏អាចប្រើប្រអប់ទូចបានដែរឈុតមុខទីច្អិនប្រើជាឈុតឬតែមានគុណភាពថ្មីដងបងប្អូនឈុតមុខទីច្អិនជួយបានរាល់បញ្ហាដូចជាមុនតូចមុនធំមុនផ្កាស្បូនមុខខ្មៅស្រអាប់មុខកាឡាក់ស៊ីមុខឡើងអាចរុយមុខឡើងភ្លឺនិងមុខជួងគ្រប់ប្រភេទគ្រប់មុខផលិតផលទីច្អិនបើប្រើមិនត្រូវមិនផ្លាយក្រុមហ៊ុនធានាសងប្រាក់វិញគ្រប់ចំនួនទីច្អិនរក្សានូវគុណភាពនិងប្រសិទ្ធភាពជាចម្បងអូសាហេតុអីអ្នកអស់គ្នាអត់យល់ទេចេះឥឡូវជំរាបសួរមីងចាចាឥឡូវជំរាបសួរជំរាបពីតាទេណាឥឡូវមីងមីងមកពីត្រូតើមីងចាជំរាបសួរមកក្មេងចុយតិចលេខជិះញ៉ាំញ៉ាំសងសាមកពីត្រូមីងអឺអូនខំសាទៅចាសងសាពីត្រូសងសាពីត្រូគាត់ឲ្យខ្ញុំទេទៅមីងដើម្បីជំរាបសួរអីអញ្ចឹងណាណែនាំឲ្យចាចាចាអញ្ចឹងខ្ញុំគ្រាន់តែចង់សួរមីងថាមីងធ្វើបានប៉ុន្មានជាបើកាន់មកពីត្រូល្អសង្ហាអីក៏ល្អអីក៏ល្អយ៉ាងនេះបកែក៏បកែយ៉ាងនេះអឺមកធ្វើអូនខ្លាំងទៀតម៉ែអញ្ចឹងខ្លាំងទៀតទៀតម៉ែអីម៉ែនិយាយលេងឡាច់ធំណាស់ម៉ែអូយមីងតែអីទៅណាចាមិនតែអីយ៉ាមីងក៏អីយ៉ាខ្ញុំគ្រាន់តែចង់ទេជំរាបសួរមកក្មេងហើយខ្ញុំគ្រាន់ចង់ប្រាប់ថាអរគុណមីងខ្លាំងមែនតើដែលបានបង្កើតពីត្រូមកឲ្យក្នុងពិភពលោកនឹងបានដឹងស្គាល់ហើយដឹងថាពីត្រូជាមនុស្សម្នាក់ដែលអស្ចារ្យខ្លាំងមែនតើក៏ស្អាតក៏ស្អាតខ្ពស់ក៏ខ្ពស់សក់មានក៏ច្រើនលើសង្ហាគ្រប់តាមពីទៅកាយគ្រប់យ៉ាងមីងថាខ្ញុំអរគុណមីងខ្លាំងមែនតើដែលបានបង្កើតគាត់មកឲ្យសម្រាប់ឲ្យខ្ញុំហ៎និយាយទៅល្អមកចាប់បងចាក៏ល្អមកចាប់មកមីងអើតើលោកណាស់ឡើយចឹងមីងមានចង់និយាយអីមកកូនមីងអត់មីងលោកម៉ែលោកតេងម៉ែជឿពេលសំដីគេដែរម៉ែមិញអត់ដែរណាអត់ដែរមីងខ្ញុំសុំចូលទៅដឹងពីត្រូបានអត់មីងអូដឹងមិនគេកូនម្លាំងស្រីអឺអត់អីទេមីងឥឡូវថ្លៃទឹកដោះហ្មងខ្ញុំមានថ្លៃទឹកដោះដែរម៉ែឥឡូវមីងចង់បានអីគេក៏ខ្ញុំមានអត់ដែរចាអត់សមវិញចាឥឡូវមីងឲ្យពីត្រូមកចូលតដឹងខ្ញុំវិញអញ្ចឹងបើមីងគិតថាអត់សមតែចាំមីងតែតដឹងឲ្យអូយអត់ជាមីងអត់ជាមីងបានប្រឹងបានម៉ែអូយម៉ែចូលទូដែរម៉ែនេះចេះអត់យល់ទេឲ្យមិនមកធ្វើពីដល់អីគេអញចង់ challenge ថ្ងៃហ្នឹងនឹងធ្វើឲ្យហៃអៀនហ្នឹងទៅតែអូចង់ធ្វើអៀនមែនហៃអៀនអ្ហ៎អៀនខ្វិចមកតែមិញដូច
ชยเบ็ดวิดอ้อที่เหมือนดึงเหมือนเธอเอ็นดึงมองก้อยดีไลน์ไหมใช่ก็สะอาดขั้วก็ขั้วสอกมีนก็จะเดินหรือเป็นสองห้ากรุบดำอยู่แต่ปากกายขบยาวมีนเดียวมาเป็นหน้าถ่ายสองห้าขั้วสะอาดปากกายอันนั้นมันเมืองยี่สอกจะเดินอันนั้นตุ้ยหนึ่งให้อาคณิตสอบเพื่อนหนึ่งให้เรียนแคลร์แล้วหดให้กระปูหลังเตี๊ยบโอ้จะหมดดีแล้วใช่ไหมทางไหนนึงอ้านั่งหันตีไงมุ้นนึงมันนี่ไม่หลังสะอาดเนาะให้แปะตัวหลังซ่อมมือเวียมุ้งซ่อมเมื่อกี้ยังขมาดึงซ่อมจีกี้แปะขมาดึงแปะแม่นะแปะขมาดึงคนนี้ขมาเลยมาเลยถอดเป็นเรื่องมาเลยจะไอ้เชิงเลยแล้วมือหันปลายอ่ะปลายกี้ปลายกี้เหรอน้ำทาไว้เนาะโอ้ยไอ้เนี่ยแทะกันมาแล้วเนี่ยเลยเลยมาเลยมาดึงหนึ่งอันเดียวจังกูว่าทำยังไงอันนี้Why?